ឥឡូវនេះអ្វីដែលយើងត្រូវខិតខំបន្តមកខាងគឺរក្សាស្ថិរភាពខាងនយោបាយហើយមកខាងទៀតត្រូវរក្សាស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចចឹងបានជារឿងអគិសនីទី1គឺអត់ទេអត់អត់ទេសុខចិត្តថារដ្ឋជួយបបិចនៅអឺរ៉ុបឥឡូវនេះយកវិធានការជាច្រើនដើម្បីមកបំពេញខាតឲ្យអាតម្លៃអគិសនីអ្នកខ្លះទៅទិញអុសអ្នកខ្លះទៅទិញជូងថ្មយកទៅត្រៀមទុកអឺរ៉ុបទិញទៀតនឹងកាប់អុសដុតដូចយើងអញ្ចឹងប៉ុន្តែអឺរ៉ុបកាត់អុសខុសពីយើងយើងកាប់អុសប្រជាជនកាប់អុសក៏តែចំណត់អាហារទេតែអឺរ៉ុបកាប់អុសចំអិនអាហារផងនឹងធ្វើជាកម្ដៅរឿងរបស់អឺរ៉ុបវាកើតនៅអឺរ៉ុបតែវានឹងជាអតិពលទូទៅហើយពោះទាំងអាមេរិកទាំងអឺរ៉ុបសុទ្ធតែជាទីផ្សារធំដែរពួកអាស៊ីមិនខ្វល់ខ្វាយពេកជាមួយនឹងបញ្ហាតម្លៃស្បៀងទេវិបត្តិធំនៅលើពិភពលោកនឹងកើតមានធម្មពលនិងស្បៀងនិងស្បៀងប៉ុន្តែពួកអាស៊ីជាពិសេសក្នុងចំណោមអាស៊ានរបស់យើងមិនជាធ្ងន់ធ្ងរហួសទេដោយសារសុទ្ធតែជាប្រទេសផលិតស្បៀងផលិតស្បៀងប៉ុន្តែចង់ឬមិនចង់ទោះបីយើងមានស្បៀងក៏ដោយក៏មានអធិពលមានអធិពល